មេលិចប៉ះភូមិវៃ MMA អត់ដែរចាញ់បងប្អូនថ្ងៃនេះបាទមេលិចសបាយលេងទេបងប្អូននេះចូលមួយដៃឆ្វេងពីរដៃឆ្វេងហើយក៏ចូលឆ្វេងស្ដាំមកភូមិវិញភូមិនេះខ្ញុំសុភាគាត់វៃ MMA 5ដងអត់ដែរចាញ់ទេបងប្អូនបាទមើលទៅគាត់ស៊ូស៊ូយូរតែមែនទែនបាទស្មានថាទៅតាមពីទឹកមួយមានណាបងប្អូនបាទតដៃជាមួយលិចនេះចូលឆ្វេងលិចបាទឆ្វេងលិចស្ដាំមកលិចហើយក៏បាទហើយក៏ដើរចូលដើរចូលកន្លែងនេះនិយាយទៅភូមិនេះចេះវៃមែនទែនហើយមិនចេះវៃលេងលេងនេះចូលចាប់ក្រោមចូលចាប់ក្រោមអេលិចចាប់កកចាប់កកពីអេលិចរុចបាទរឹតរឹតដូចពស់យ៉ាងប្រុងវៃកែងកែងហើយបាទដាល់ធំទឹកអូយបាទនិយាយទៅអេលិចនេះប៉ះរបស់ពិតហើយបងបាទ MMA កំពុងស៊ូបាទភូមិនេះបាទបងបាទភូមិនេះគឺវៃអត់ដែរចាញ់ទេណាអូបេបងបងបាទវៃ5ដងបាទវៃ5ដងគឺជាបួនស្មើ1បាទហើយអាឡិចនេះជាមិនចាំមានដៃមាសដែរមានជើងក្រាស់របស់គេគុណចិត្តដែរបាទផ្លាប់រោគក៏សំមានភូមិភូមិបាទគឺអង្គឡាសាបាទចូលបាក់ក្រងបាទបាទតែចាំពិសាខ្វះគាត់ចង់មកលេងគុណចិត្តនេះគាត់ថាខ្វាច់គ្រប់របស់បរិយាធានថាតែចំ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 បាឡាច់ចំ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 បាឡាច់អឺអូបាឡាច់អឺខ្ញុំចង់ជម្រុញច្រើនបងតាមបាក់ទឹកនេះបាទពីបាក់ទឹកចាំគួរបានតាមលើកបាក់ទឹកជម្រុញនេះគឺបាទតាមចាំនៅចាក់ទឹកចូលក្នុងឆ្នេរបាទខ្ញុំក៏ជម្រុញបាក់ទឹកនេះកាលក៏ពីយ៉ាងណានេះក៏ជាមានដែរចាក់ចូលឆ្នេរអឺខ្ញុំបាក់ទឹកនេះដែរចូលបាក់ទឹកមុនបាទចូលឆ្នេរលេចទៀតណាបាទតែទៀតគាត់តាមឯកឆ្វេងរបស់គាត់បាទទៀតក៏ថាគាត់និយាយថាហើយឡើងក្នុងចោលសែនបាទទៀតបាទពើបាទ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 អើយឯកឆ្វេងទៅតាមទៅតាមទៅតាមអូទៀតខាងមុខនេះអូទៀតខាងមុខបាទតោះបាទទៅតាមចាប់កាត់ក្រោយយ៉ាងដូចណាយ៉ាងវិញហើយអូបាច់ឥឡូវបាច់ដល់ណាតទៀតណាទៀតហើយបាទបោះដាក់ដៃទេវាបាច់ទៅហើយចូលមកវាយខ្លាំងដល់ដល់ដៃជាមានវាយជាមានតែវាយខ្លាំងដល់ជាមានបានឥឡូវដាក់ឡូវាបាច់ជាបាច់បាច់ក៏មកចូលមកហើយចូលមកហើយចូលហើយអូអូអូចូលកាតែតែបាច់ទៀតអូបានបងបានជិលទី2ជិលទី3បាទឥឡូវនៅពីលើបានហើយយកចូលផ្កាបាច់ត្រង់ចូលមកចូលទៅលើវិញអាយ៉ាបាទចូលត្រង់ជើងរបស់កណ្ដាលខ្លាញ់ទៅពីលើវិញដល់មកវិញទៅលើវិញអាយ៉ាតែចាំទៅត្រង់ខ្លួនមកជុំទៅពីលើវិញនិយាយមកជួយចូលមកនៅពីលើវិញនៅពីលើមិនដាច់នៅលើជំនាញចាប់ទឹកទី1អាចឡាកុំពីយ៉ាងណាពីរបីដងប៉ុន្តែបាក់តោះវិញបានហើយចាំទៅចាប់ព្រៃរបស់ចាប់ព្រៃក៏ពីយ៉ាងណាចោលតែមិនវិញអូយោដូចដាក់ដៃទៅដល់ចាប់ទឹកគេជាប់ចាប់ទឹកគេជាប់យឹងយឹងទួលទៅអត់ដល់ទួលទេវាយពោះតាំងវាយស្ដាំបាក់វិញតែចាប់ទឹកទៅវាយស្ដាំមួយទៀតចូលយ៉ាងអើតើអីអូចំចំវាលាច់អស់ហើយ
យកអត់ពីរួយគាត់ចេញដល់ទៅខាងលើទៅបាក់អីស្រាក់គ្នាចូលលោកបញ្ញាបត្តិទេវៃឆោវៃធម្មតាសិនដល់បញ្ញាបត្តិចាក់ដាក់ដូចខ្មែរអត់ចូលចាក់ខាងក្រោមអត់ឲ្យចាក់ទេតែចាក់ដាក់ដូចនិយាយថាអត់ចាក់ទេវៃអូអូដល់វិញដល់វិញវៃដាក់ទៅបាក់ដាក់មកទៅអត់ចូលវិញមកអើកាយដល់លេខតូចដល់លេខតូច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 អត់អីទៀតអូសុំអូមេរីសុំមែនតើចូលចាក់ជើងគោលបាទតែចាក់ដល់ដាក់បាទចាក់កូនបាទនេះប៉ុន្តែចាក់ខ្លួនទៅប្រុសតែចូលចាក់មីរីស្វៃស្ដាំចូលចាក់មីរីទៀតអត់តែមានប្លាក់ពេញខាងស្ដាំហើយចូលហើយទៀតម្ដងស្វៃឆ្វេងចូលស្ដាំចូលវៃចូលវៃវិញដល់បាច់ចាក់កូនចូលស្ដាំវិញចាក់អូអូមួយឡោះចូលវៃវៃវៃចូលបាក់ពេញពេញមូនតែតែថាកូនទីយ៉ាងថាសុំមែនទេអូបាក់ពេញពេញថាបាក់ចាប់ទៅដាក់ទៅបាក់យកចាំចូលតាមណាចាំចូលតាមណាអត់អីទេបាក់អត់ទៅទៅឲ្យលេងអូនបាក់ត្រឡប់មកវិញបាក់ត្រឡប់បាក់ហោមបាក់អំជាប្រមូលតោះថាក្រាច់ត្រត់ហើយបាទតាក្រាច់ត្រត់ឥឡូវខាងពលានៅលើវិញបាក់ត្រឡប់ចាំចាំអត់ពីជិះចកត់រកឯងចកត់ទៅពីលើដល់ខ្លួនចកត់បានយ៉ាងលើទៀតបាក់ឯងជាប់បាក់តែចាំចាក់ពីជិះអោបបាក់បោះឯងចាក់ចូលបានហើយចូលបានធ្វើបានហើយអត់ទាន់ដល់ទៅបាទចូលពីលើធ្វើប្រសាទៀតចាក់បាក់ដៃកាច់អត់ត្រូវឯងទេបាទចូលកាត់ឯងបើនៅពីលើវិញពីតែចាក់ទៅចាក់ចូលពីលើបានអូគីលើបាក់ប្រាំនេះបាឡាគីមកលយកអោយលោកកញ្ញាក្តាប់លឹងវាវេចិនតែបាទអូរីគីអូរីគីចូលទួអូរីគីចូលទួបាទអូរីគីចូលទួជាឡាច់ទៀតអូអូរីគីចូលទួអូវាមកគូវេកបាក់ដាក់សំពីកណ្ដាលពីកណ្ដាលតែក្បោះតែចាត់ទៅសាំគុំស្នាំបាឡាអោតខោទីវិញគុំជួយអាចជា30វិនាទីទៀតអូកស៊ូប្រាក់មិនដែរពីអាចចូលយកឆ្វេងវិញដល់ផាត់បៃតាំងដងបាត់ហូខាងអាកោជាប់អាកោជាប់ទៅដែរនេះចាក់ក្រោមប្រកាសអាយ៉ាបាច់អីអស់ហើយខ្លួនចាក់ក្រោមបាត់បាច់អីជាមើលបាត់គ្រប់គ្រាប់បាត់បាត់ក៏យកអីទៅឯបានបែរមកមកឆ្វេងតែតែតែបាត់ចូលហើយយកជើងទៅលេដៃលេដៃលេដៃបន្តែជើងទៅអាកោពីយ៉ាងណាពីយើងយកទៅរួចកោអូយតែយ៉ាងបោកឃើញហើយបាទបាទសូមប្រកាសលទ្ធផលតែម្ដង